សួស្តីអ្នកនរស្វាគមន៍មកកាន់ channel ខ្ញុំម្ដងទៀតហើយថ្ងៃនេះខ្ញុំលេងជាមួយនឹង Hero Hilda ចង់ដឹងថា Hilda ខ្ញុំដាក់ក្លុកគេពេញ map របៀបម៉េចខ្លះអ្នកនរកុំភ្លេចតាមដានវីដេអូនេះឲ្យដល់ចប់ហើយអ្នកនរកុំភ្លេច like និង Subscribe បើសញ្ញារូបកណ្ដឹងម្នាក់មួយម្នាក់មួយផងដើម្បីទទួលវីដេអូថ្មីថ្មីពីខ្ញុំបាទនីតិដំបូងអញ្ចឹងខ្ញុំអត់មានធ្វើអីក្រៅពីមកជួយ mid lane ទេអ្នកនរកន្លែងហ្នឹងខ្ញុំក៏ពុះវ៉ាលាគេខុសទៀតហើយកន្លែងហ្នឹងខ្ញុំមកវាយជួយវាយ minion គាត់ធម្មតាឲ្យគាត់បាន level 2អញ្ចឹងទូនាទីតែងតែប៉ុណ្្នឹងខ្ញុំជួយ clear minion gold សិនហើយខ្ញុំក៏ឡើងទៅលើដើម្បីទៅជួយបាយមន់អញ្ចឹងបាយមន់បាទហៅបាយមន់អញ្ចឹងស្រួលហើយមើលគាត់បាក់ដូចបាក់បាយមួយយូសងយូសងគាត់ឡើងឈាមមកហើយអញ្ចឹងទៅខ្ញុំបានចូលទៅជួយគាត់អញ្ចឹងទៅមានអីខ្ញុំថារកពូយោពូយោដល់ម្ដងនេះគ្នានិយាយនោះធ្វើអីខ្ញុំមកកើតអីមានអីបាយមន់គាត់លេងរដាក់បាស្គីទី1បានឃ្លាលើគាត់ទៀតទៅដល់ពេលខ្ញុំទៅជួយគាត់ហើយក៏ខ្ញុំចោះទៅក្រោមទៅជួយអមអមទៀតអ្នកគ្នាដើម្បីឲ្យអមអមគាត់មានលុយអញ្ចឹងណាខ្ញុំពោលក្នុងស្មៅសិនខ្ញុំចាំតែអមអមគេចេញមកខ្ញុំវាយតែម្ដងឥឡូវហ្នឹងខ្ញុំមកឃើញគេចេញមកគេនៅតែក្នុងតារាហ្នឹងអ្នកគ្នាហើយកន្លែងហ្នឹងខ្ញុំបានពោលក្នុងស្មៅមាននៅ Lancelot គេមកដល់គេវាយខ្ញុំមកវិញដែរវាយខ្ញុំមកដាច់គេកន្លែងហ្នឹងហើយអឺឡៃឡាខ្ញុំហ្នឹងគាត់បាក់វាយដែរគ្នាគេពីរវិញមាន Angela ផងមាន Clint ផងមាន Lancelot ផងអញ្ចឹងបាក់វាយតិចហើយហើយកន្លែងហ្នឹងខ្ញុំថាអឺដាក់ឈាមនៅហ្នឹងហើយវានេះវាពេញអីចឹងណាវាបានតិចតិចដែរវាមិនពេញទេណានេះហើយកន្លែងហ្នឹងក៏ខ្ញុំដល់ខ្ញុំថាអូឆែកស្មៅឆែកអីមានមានអី Lancelot គេនៅកន្លែងហ្នឹងមានអីខ្ញុំពុកយកពូយកប៉ុន្តែពួកអត់ឈឺអីមិនតិចណាគ្នាហើយខ្ញុំរត់ចេញសិនទៅហើយមានអីខ្ញុំរត់ហើយមានអី Lancelot គេចង់ចូលវាយខ្ញុំទៀតមានអីវាយខ្ញុំអត់ដាច់ទេណានេះហើយកន្លែងហ្នឹងខ្ញុំបានចេញសិនអ្នកនេះអាការរពុកគ្នាគេច្រើនហើយគេពីរវិញអីចឹងទៅខ្ញុំក៏សម្រេចចិត្តថាទៅផ្ទះដាក់ឈាមសិនអ្នកនេះដើម្បីយើងមកវិញយើងទៅវាយគេបន្តទៀតអញ្ចឹងណាហើយកន្លែងហ្នឹងក៏ខ្ញុំដាក់ឈាមពេញក៏ខ្ញុំដើរទៅជួយ gold lane បន្តទៀតសិនអ្នកនេះដើម្បីយើងឲ្យគាត់មានលុយច្រើនដើម្បីវាយអញ្ចឹងណាហើយកន្លែងហ្នឹងក៏ខ្ញុំឆែកស្មៅឆែកអីដែរខ្លាចគេនៅពងក្នុងស្មៅហើយកន្លែងហ្នឹងគេគេវងវាយគ្នាវល់សិនផងអីផងអីចឹងទៅខ្ញុំតែចង់ជួយដែរមានអីគាត់ងាប់អត់អីចឹងទៅខ្ញុំខ្ជិលខ្ញុំក៏ថយមកវិញទៅហើយកន្លែងហ្នឹងខ្ញុំបានពងក្នុងស្មៅខ្ញុំចាំតែ clean គេមកដល់ខ្ញុំវាយយកតែម្ដងនេះប៉ុន្តែគេចូលក្នុងស្មៅដែរមានអីខ្ញុំក៏ដល់ពូយកពូយកតែម្ដងនេះប៉ុន្តែពូអត់ដែរទេ Angela គេចូលខ្លួនតនេះនេះកុំអីងាប់បាត់ហើយកន្លែងហ្នឹងខ្ញុំពុះឡើងណាណៃហ្នឹងហើយកន្លែងហ្នឹងខ្ញុំចាំមើលឡៃឡាគាត់យកសត្វកាក់សិនណានេះមកខ្ញុំទៅហើយទៅដល់ហើយខ្ញុំថារត់ដើរទៅពុះដែរប៉ុន្តែគេចូលក្នុងតារាដែរអញ្ចឹងណាហើយកន្លែងហ្នឹងក៏ខ្ញុំអឺថារត់ដើរឡើងទៅកណ្ដាលមានអីឡើងស្លគេណាហ្នឹងខ្ញុំពូយកពូយកតែម្ដងណានេះប៉ុន្តែគ្នាគេពីរនាក់អញ្ចឹងខ្ញុំបាក់វាយមានអីងាប់កន្លែងហ្នឹងទៀតទៅដាក់មេដៃឲ្យទៀតលយកប់ស្រីលីលីតែម្ដងបាទហើយកន្លែងហ្នឹងក៏ខ្ញុំសម្រេចចិត្តថាចោះទៅក្រុមទៅជួយឡៃឡាទេ King Ware គេ clean គេនៅកន្លែងហ្នឹងក៏ខ្ញុំសម្រេចចិត្តចោះទៅជួយចឹងទៅហើយខ្ញុំពូនឹងស្មើសិនអ្នកនេះមានហើយខ្ញុំឃើញអាកាសល្អហើយខ្ញុំត្រលូតពូយកពូយកតែម្ដងអ្នកនេះហើយហ្នឹងដាច់ឯនេះនេះអត់ដាច់ទៀតមិនកើតឡៃឡាចាប់ដើមមិនលុយហ្នឹងហើយកន្លែងហ្នឹងក៏ខ្ញុំថាចង់វាយនេះមួយទៀតវាយអេនចឡាមួយទៀតប៉ុន្តែអេនចឡាចូលក្នុងតារាដែរហើយកន្លែងហ្នឹងក៏ខ្ញុំឆែកស្មៅឲ្យអាមុនអញ្ចឹងណាអ្នកនេះកុំឲ្យថាយើងតែងដើរឆែកស្មៅឆែកអីគេមកដល់រីត្រីថយយកបានអញ្ចឹងណាហើយកន្លែងហ្នឹងក៏ខ្ញុំឃើញឡើងត្រឡដៃនឹងចលេននៅហ្នឹងដែរមានន័យទៅដល់គេបើកអាទីមានន័យខ្ញុំរត់ចេញសិនអានេះហើយកន្លែងហ្នឹងឡើងត្រឡគេស៊ីងស៊ីងចុះស៊ីងឡើងហើយអាមន់យើងហ្នឹងគាត់ទៅដល់គាត់ចង់វាយ1 3 1 4ណាណែមានន័យងកន្លែងហ្នឹងទៀតខ្ញុំខ្ញុំទៅដល់ខ្ញុំថយសិនណាគ្នាហើយមានន័យខ្ញុំទៅដល់លោតចូលវាយទេណានេះលោតចូលវាយអត់ខ្លាចទេព្រោះអាមុននៅកន្លែងហ្នឹងមានអីខ្ញុំងាប់ដល់ងាប់មួយអាមុនអីហ្នឹងនេះនេះព្រមស្បែកកាហ្មងហើយកន្លែងហ្នឹងខ្ញុំបានទៅចូលទៅជួយបាយមួយនេះខ្ញុំព្រោះគាត់គ្នាគេពីរវិញ្ញាអញ្ចឹងគាត់បាក់វាយមានអេនចឡាផងមាននៀកផងអញ្ចឹងដល់កន្លែងហ្នឹងរយខ្ញុំពុះអឺនៀកផងអីផងម៉ែលងលោឈាមមួយណានេះមែនអីគាត់អត់ងាប់ទេកន្លែងហ្នឹងព្រោះថាគាត់តាមហ្នឹងក៏ឡើងឈាមទៀតមិនឯងខ្ញុំថយសិនហើយដល់ខ្ញុំទៅដល់ចូលទៅពុះទៀតណានេះប៉ុន្តែខ្ញុំមកកើតហើយខ្ញុំគាត់ថាខ្ញុំមកឈាមអីចឹងខ្ញុំដកសិនណានេះហើយមើលខ្ញុំឡើងលោនេះឡើងសឹងឈាមសអឺកង់អីចឹងណាហើយកន្លែងហ្នឹងក៏ខ្ញុំទៅផ្ទះទៅណានេះព្រោះសាខ្ញុំលោឈាមអីកន្លែងហ្នឹងខ្ញុំបានដាក់ឈាមហើយខ្ញុំបានឡើងទៅលើទៅជួយបាយមន់ទៀតណានេះព្រោះសាខ្ញុំគឺដល់អាប៉ាក់ហ្នឹងមែនទេណានេះមានអីកន្លែងហ្នឹងខ្ញុំថាហើយជាអត់រស់ទេនេះអីមានហ្នឹងមកពុះប៉ាំងពីអ្នកខ្ញុំមួយបាយបាយមន់មួយខ្ញុំហ្នឹងមានអីពុះទៅដល់ងាប់បាត់ចឹងទៅ។ ហើយកន្លែងហ្នឹងមកខ្ញុំបានដើរទៅឃើញ Lancelot កំពុង farm blue ទី red បើអញ្ចឹងណាអឺមានអីគាត់ស៊ីបានបាត់អីអញ្ចឹងទៅខ្ញុំក៏ថយមកហើយកន្លែងហ្នឹងខ្ញុំមកកន្លែងមក clear lane អីចឹងទៅមកទុក lane ឲ្យ mid lane អីចឹងណាហើយកន្លែងហ្នឹងខ្ញុំដើរទៅរកឃើញ Lancelot មួយ Gusion កំពុងវាយគ្នាអញ្ចឹងទៅនៃខ្ញុំដេញតាមពុះអីពុះផងណាខ្ញុំមានអីអត់ងាប់ទេហើយកន្លែងហ្នឹងម៉ែមានអីឡៃឡាគាត់ឈឺទៅឈឺទៅណានេះអញ្ចឹងខ្ញុំក៏ថយមកសិនមកព្រោះដោយសារខ្ញុំលោឈាមអីអញ្ចឹងខ្ញុំនៅពួននឹងស្មៅដាក់ឈាមអីចឹងណាអឺហៀដាឡើងឈាមពេលចូលនឹងស្មៅអញ្ចឹងណាហើយកន្លែងហ្នឹងមានអី clean មានអីមកពូរបស់ខ្ញុំមានអីទៅវាំងបាត់អីណានេះហើយកន្លែងហ្នឹងខ្ញុំបានឃើញយូសងគេហោះមកហោះហោះមកអញ្ចឹងមានអីងាប់គោសិនខ្ញុំអីចឹងទៀតអញ្ចឹងទៅខ្ញុំក៏ថយអញ្ចឹងទៅព្រោះសារខ្ញុំលោឈាមអីមានអីរត់អស់រួចទេណានេះហើយកន្លែងហ្នឹងអឺខ្ញុំក៏នេះទៅខ្ញុំមក clear lane ធម្មតាហើយគាត់ចង់បានសវ័យចុះមានអីខ្ញុំអត់និយាយទេខ្ញុំអត់និយាយគាត់ទេមានអីកន្លែងហ្នឹងក៏ខ្ញុំមួយមួយសិនមកខ្ញុំអត់តន់វាយលេងមានលេងគាត់ទេខ្ញុំគ្រាន់តែតេស្តតេស្តគាត់លេងទេហើយមានអីបាយមន់គាត់គាត់ចូលទៅវាយដែរណានេះហើយកន្លែងហ្នឹងខ្ញុំរៀងថយថយសិនមកតាគ្នាគេច្រើនអីចឹងណាហើយមានអីបាយមន់មកកន្លែងហ្នឹងទៀតមកបោះយូរសងទៀតហើយកន្លែងហ្នឹងក៏ខ្ញុំនេះខ្ញុំហៅមក clear lane មានអីជួបយូរសងយូរសងទីពួននឹងស្មៅទៀតអញ្ចឹងខ្ញុំក៏ថយនឹងទៅខ្ញុំអត់តន់ហ៊ានវាយទេមានអីយូរសងគេបើកគ្នាមកបើកគ្នាមកនឹងបើករួយទេណានេះហើយមានអីកន្លែងហ្នឹងចាំគេចោះមកខ្ញុំទៅដល់ខ្ញុំវាយយកតែម្ដងប៉ុន្តែមានអីដាច់ទាំងខ្ញុំទៀតណានេះពួកឈឺមែនតើឲ្យឡើងឈាមច្រើនទៀតហើយកន្លែងហ្នឹងខ្ញុំក៏ទៅជួយ team ដែរណានេះហើយខ្ញុំឃើញអត់សោះស្រួលអញ្ចឹងខ្ញុំមកចូលមកជួយ team អញ្ចឹងក៏ខ្ញុំថយមកឃើញលូសងគេបើកងារណានេះមានអីកូសិនមានអីគាត់នេះបណ្ដោយគាត់ត្រូវស្គៀយូសងមានអីងប់កន្លែងហ្នឹងទៀតខ្ញុំក៏រៀងថយដែរខ្ញុំក៏វាយណានេះព្រោះសារឡើងឈាមហើយឈឺទៀតអញ្ចឹងខ្ញុំក៏ថយមានអីខ្ញុំថារដល់ពុះទៅងាប់គាត់មានអីមិនងាប់គាត់ណាងាប់ខ្ញុំកន្លែងហ្នឹងហើយកន្លែងហ្នឹងខ្ញុំទៅក៏ទៅជួយ Gusion ឃើញ Lancelot គេកំពុងវាយហើយយូសងគេបើកនេះមកឲ្យគាត់អឺគាត់បើកនេះមកគាត់មកវាយអាម៉នណោះនៅកន្លែងហ្នឹងក៏ខ្ញុំរៀងចូលជួយគាត់ដែរហើយគ្នាយើងពីរនាក់ហ្នឹងបាក់បាក់វាយដែរបាក់វាយយូសងដែរគាត់ឡើងឈឹងហើយគាត់តាមមានន័យតឡើងខ្ញុំសម្រាប់ចិត្តហក់ពុះមានអីឡៃឡាគាត់បាញ់ពីក្រោយងាប់កន្លែងហ្នឹងទៀតងាប់ងាប់ត Lancelot ទេអឺយូសងគាត់ងាប់ទេហើយកន្លែងហ្នឹងខ្ញុំថាដេញវាយទេណានេះខ្ញុំអត់តន់អស់ចិត្តទេកន្លែងកន្លែងហ្នឹងទៅដល់ខ្ញុំខ្ញុំវាយយូសងណានេះអត់វាយអត់ដកដៃមានអីឡៃឡាគាត់ចូលមកជួយបាញ់ឡៃឡាគាត់ឈឺដែរហ្នឹងហើយអេនជីឡាហ្នឹងក៏ងាប់បោះអឺបែងមាន់អីយ៉ាងទៅហើយខ្ញុំក៏ដើរឆែក map ឆែកអីជាធម្មតាក៏មកខ្លាចគេនៅក្នុងស្មៅអញ្ចឹងណាហើយកន្លែងហ្នឹងក៏ខ្ញុំមក clear lane ជាធម្មតាសិនណានេះដើម្បីយើង clear lane ឲ្យ minion យើងគាត់ទៅក្រាដើម្បីវាយត្រាក្នុងនៅសឈាមទៅក្រាហ្នឹងអ្នកនេះហើយកន្លែងហ្នឹងខ្ញុំបាន clear lane ហើយក៏ខ្ញុំសម្រេចចិត្តឡើងទៅលើជួយបែងមាន់អ្នកនេះឃើញវាយមួយវ៉ែហើយមួយនេះហើយហ្នឹងទៅដល់ខ្ញុំហក់ពុះហក់អីផងមិនដាក់ងាប់ទេកន្លែងហ្នឹងមានន័យអឺបែងមាន់ទៅដល់ចូលដល់ពុះយកតែម្ដងនេះមានន័យងាប់ទៅហើយយូរសងកន្លែងហ្នឹងគេបើកងាកឲ្យអេនជីឡាចូលខ្លួនទៀតខ្ញុំក៏ថយមកខ្ញុំបាក់ចូលវាយដែរណាញ៉ាំនេះពលសាគាត់តានហើយគាត់ឡើងឈាមទៀតអញ្ចឹងខ្ញុំក៏ថយមានន័យអឺបែងមាន់គាត់មកពីក្រោយដែរហើយអេនជីឡាគាត់ចេញពីខ្លួនហ្នឹងទៅមិនអីហ្គោសិនមួយខ្ញុំហើយនឹងឡៃឡាប់វាយងាប់បាត់អីកន្លែងហ្នឹងមានន័យក៏ខ្ញុំសម្រាប់ចិត្តថាមកយកតរ៉ែក្រាមកខ្ញុំរៀងតានហ្នឹងណានេះឈាមសផងអីផងហើយកន្លែងហ្នឹងខ្ញុំចូលស្មៅមកដាក់ឈាមជាធម្មតាហើយយ៉ាងទៅឲ្យវាឡើងឈាមខ្លះខ្លះបានខ្លះខ្លះដែរហ្នឹងណាហើយមានអីកន្លែងហ្នឹងវ៉ែដាក់គូសិនងាប់ជាកន្លែងហ្នឹងហើយខ្ញុំក៏ញាក់ឡៃឡាទៅដល់មួយអាមន់អីហ្នឹងវាយផ្ទះយកវាយផ្ទះយកកន្លែងហ្នឹងពូហើយអត់ដាច់ទៀតមានអីឈ្នះហើយណានេះ។